ឥឡូវនេះបងប្អូនដែលមកទស្សនា Sunset នៅលើភ្នំក្រោមបងប្អូនអាចមើលសត្វប្រជៀវបាននៅពេលដែលថ្ងៃលិចហើយមកថ្ងៃមុនខ្ញុំបានទៅមើលសត្វប្រជៀវនិងមើលថ្ងៃលិចនៅភ្នំក្រោមប្រហែលជាម៉ោង 6:10 នាទីជាងអីទៅទើបទៅថ្ងៃលិចទៅបាទសត្វប្រជៀវវាហើរចេញពីក្នុងប្រាសាទមកហើយពិសេសបងប្អូនសត្វប្រជៀវនេះពេលវាហើរចេញមកវានៅយកទឹកនោមមកផងអញ្ចឹងបងប្អូនចូលរីឆ្ងាយបន្តិចមកបើសិនបងប្អូនទៅទស្សនាសត្វប្រជៀវពេលណាដែលវាហើរចេញមកអញ្ចឹងវាធំក្លិនឆ្អេះខ្លាំងអាសត្វប្រជៀវអញ្ចឹងបងប្អូនអាចមានឆ័ត្របើសិនបងប្អូនចង់នៅមើលចិត្តប៉ុន្តែខ្ញុំមិនណែនាំឲ្យបងប្អូននៅមើលចិត្តទេដោយសារវាធំក្លិនឆ្អេះហើយវាធំក្លិនប្រជៀវហ្មងធ្វើឲ្យយើងចង់ក្អួតម្លងពេលដែលខ្ញុំនៅថតនេះគឺខ្ញុំមានអារម្មណ៍ថាវាធំក្លិនខ្លាំងដោយសារខ្ញុំនៅចិត្តដែរអញ្ចឹងហើយខ្ទាតប្រឡាក់ទឹកនោមបជាវនោះផងពិតជាខ្ពើមកបងប្អូនបងប្អូនអាចទៅមើលបានពួកអំឡុងនេះពួកសត្វបជាវនេះទៅនឹងមិននៅទេបាទអរគុណច្រើនបងប្អូនដែលបានទស្សនាវីដេអូនេះជួបគ្នានៅវីដេអូក្រោយសូមចុចចុច like និង comment ពីក្រោមទាក់ទងនឹងវីដេអូដើម្បីឲ្យខ្ញុំមានកម្លាំងក្នុងការផលិតវីដេអូបន្តបាទអរគុណច្រើន